បើសិនជាដាយណូស័រមិនទាន់ផុតពូជតើផែនដីនឹងមានសភាពបែបណាអាចចាត់ទុកថាជាសំណួរដែលងាយស្រួលមួយប៉ុន្តែវាត្រូវការបកស្រាយប្រកបដោយលក្ខណៈវិទ្យាសាស្ត្រនិងទស្សនវិស័យពិតប្រាកដបូករួមទាំងភស្តុតាងនានាមកបញ្ជាក់ឲ្យបានច្បាស់លាស់ពិតណាស់ថាមិនងាយនោះឡើយនៅក្នុងការប៉ាន់ស្មានអ្វីមួយដែលនឹងត្រូវកាត់ឡើងបន្ទាប់ពី65លានឆ្នាំមុនបើសិនជាមិនមានអាចកាយមកបកផែនដីនឹងធ្វើឲ្យចំនួនដាយណូស័រអូបន្លាយមកដល់ពេលបច្ចុប្បន្ននោះតាមពិត Cambo Space ត្រូវធ្វើការបកស្រាយម្ដងរួចមកហើយកាលពីឆ្នាំមុនប៉ុន្តែលើកនេះបងប្អូនអាចបញ្ចេញមតិបានចំពោះអ្វីដែលខ្លួនយល់ឃើញអំពីលទ្ធភាពនៃការវិវត្តរបស់ភពផែនដីនាពេលបច្ចុប្បន្នប្រសិនបើ Dinosaur បន្តវត្តមាននិងពូជពង្សរបស់ពួកគេនោះអ្វីដែលយើងអាចសន្និដ្ឋានបាននោះគឺជីវិតមនុស្សប្រកបជាគ្មានហើយវត្តមាននៃសត្វមួយចំនួនទៀតជាពិសេសគឺការវិវត្តនៃបច្ចេកវិទ្យានិងអរិយធម៌ដ៏រុងរឿងនាពេលបច្ចុប្បន្ននេះជាស្ដែងបើតាមការសិក្សាផ្នែកវិទ្យាសាស្ត្រពូជពង្សរបស់មនុស្សគឺបានវិវត្តចេញពីសត្វស្វាអង់ត្រូពូម៉ូកាលពីរាប់លានឆ្នាំមុនហើយបន្តកែប្រែរូបរាងទៅតាមបរិស្ថាននិងចំណីអាហារដែលពួកគេរស់នៅនិងទទួលទានរហូតមកដល់ពេលបច្ចុប្បន្ននេះហើយអ្វីក៏មនុស្សអាចអភិវឌ្ឍខ្លួនឯងនិងភពផែនដីបានចម្លើយបងប្អូនក៏អាចបកស្រាយបានដែរថានោះគឺរូបរាងនិងអវយវៈដែលអំណោយផលពីធម្មជាតិជាពិសេសនោះគឺវិចារណញ្ញាណតែម្ដងយើងងាកទៅមើលចំនួនដាយណូស័រកាលពីមុនពេលរលំរលាយ65លានឆ្នាំមុនពពួកសត្វទាំងនោះភាគច្រើនគឺសាហាវនិងគិតតែពីការកាប់សម្លាប់សត្វដែលខ្សោយជាងវាដើម្បីធ្វើជាចំណីអាហារនិងគ្រប់គ្រងនៅបន់ដែលវាចង់បានប៉ុណ្ណោះហើយពួកវាគ្មានកាយសម្បត្តិនិងអវយវៈអំណោយផលដើម្បីអភិវឌ្ឍអ្វីដែលនៅជុំវិញខ្លួនវានោះឡើយខុសប្លែកពីសត្វស្វាអង់ត្រូពូម៉ូកដែលព្យាយាមអភិវឌ្ឍខ្លួនយ៉ាងលឿនពីការដើរជើង4រហូតដល់ដើរជើង2និងចេះបំលាស់ទីស្វែងរកចំណីនិងបុព្វបុរសយើងមានសារជាតិមិនសាហាវនោះឡើយសរុបសេចក្តីនៃសំណួរខាងលើនេះគឺផែនដីរបស់យើងប្រកបជាគ្មានការអភិវឌ្ឍដោយបច្ចុប្បន្ននេះឡើយប្រសិនបើចំពោះសត្វដាយណូស័រនៅតែបន្តមានវត្តមាននៅលើផែនដីនោះហើយពូជពង្សមនុស្សក៏មិនអាចរីកដុះដាលឬមានវត្តមាននៅក្នុងសម័យស៊ីសត្វជាអាហារដូចជាចំនួនដាយណូស័រនោះឡើយបន្ថែមពីនេះផែនដីអាចនឹងសម្បូរទៅដោយសត្វដាយណូស័រឬក៏អាចមានសត្វសាហាវផ្សេងទៀតមកជំនួសពួកវាក៏ថាបានគូបញ្ជាក់ថាការបកស្រាយទាំងអស់នេះគឺគ្រាន់តែជាការសន្មតរបស់យើងខ្ញុំក្រោយពីបានធ្វើការប្រមូលផ្ដុំនិងអានឯកសារពាក់ព័ន្ធនានាប៉ុណ្ណោះប៉ុន្តែបើសិនជាបងប្អូនអាចមានគំនិតដែលទទួលយកបានប្រសើរជាងនេះទៅទៀតនោះបងប្អូនអាចធ្វើការបញ្ចេញយោបល់បានដើម្បីមានការរិះគន់និងពិចារណាទាំងអស់គ្នា